អាដាមលោកជំទាវអស់លោកលោកស្រីថ្ងៃនេះខ្ញុំពិតជាមានសេចក្តីរីករាយសូមដល់រីករាយក្រៃលែងដែលបានមកចូលរួមជាអធិបតីក្នុងពិធីប្រកាសដាក់អនុវត្តដំណាក់កាលទី4គណៈនាយកភាពសមិទ្ធកម្មនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដែលជាទិវាប្រវត្តិសាស្ត្រមួយទៀតក្នុងដំណើរការកែតម្រង់អភិបាលកិច្ចនៅកម្ពុជាការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅកម្ពុជាបាននឹងកំពុងបន្តឈានឡើងជាលំដាប់ឥតឈប់ឈរនៅលើមាគ៌ាដ៏ត្រឹមត្រូវនិងប្រកបដោយក្តីសង្ឃឹមផ្លែផ្កាជាសមិទ្ធផលទទួលបាននាបច្ចុប្បន្នដុះចេញពីឫសគល់ដែលជាមូលដ្ឋានគ្រឹះពីអតីតកាលនោះគឺការបញ្ចប់ជាស្ថាពរនៅសង្គ្រាមនិងធានាបាននៅសុខសន្តិភាពបរិបូរណ៍ពេញទីប្រទេសសន្តិភាពគឺជាបុរេលក្ខខណ្ឌសកលនិងជាបរិយាកាសចម្បងមិនអាចខ្វះបានសម្រាប់ធានាដល់ដំណើរការជីវិតជាប្រក្រតីនិងការរីកចម្រើនជឿនលឿនរបស់ប្រទេសជាតិក្នុងគ្រប់ប្រែកគ្រប់វិស័យរួមបញ្ចូលទាំងការផ្តល់ឱកាសដល់ការកែលម្អឬកែតម្រង់អាចនាសម្ព័ន្ធនិងអភិបាលកិច្ចឲ្យកាន់តែប្រសើរឡើងថែមទៀតផងដែរដើម្បីជាប្រយោជន៍ដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមច្បាស់ណាស់ថាកន្លងមកយើងមិនបានរងចាំតាល់តែទទួលបានសុខសន្តិភាពបរិបូរណ៍ពេញទីប្រទេសទើបចាប់ផ្ដើមធ្វើការកិច្ចការកែតម្រង់នោះទេទៅទៅវិញដោយដំកល់ឧត្តមប្រយោជន៍ជាតិនិងប្រជាជនជាធំយើងចាប់ផ្ដើមធ្វើការកែតម្រង់លើគោលនយោបាយរបស់យើងជាបន្តបន្ទាប់ដោយផ្ដោតជាអាទិភាពបន្តទាំងឡាយស្របតាមបរិការនិងកាលៈទេសៈនៃសម័យកាលនីមួយៗចាប់តាំងពីក្រោយការដួលរលំនៃរបបប្រល័យពូជសាសន៍មកម្ល៉េះយ៉ាងណាមិញសុខសន្តិភាពស្ថិរភាពនយោបាយនិងឯកភាពជាតិពេញផ្ទៃប្រទេសដែលយើងសម្រេចបានដោយលំបាកបំផុតបានផ្ដល់ឱកាសឲ្យយើងកែលម្អនិងស្ថាបនាបន្ថែមលើប្រព័ន្ធអភិបាលកិច្ចរបស់យើងតាមរយៈការរៀបចំការងារកែតម្រង់ជាប្រព័ន្ធដែលមានលក្ខណៈជាកម្មវិធីរយៈពេលវែងដែលមានការកំណត់ចក្ខុវិស័យវែងឆ្ងាយមានការបែងចែកជាដំណាក់កាលប្រកបដោយភាពជាក់ស្ដែងនិយមជាមួយនឹងគោលដៅជាក់លាក់ព្រមទាំងមានរចនាសម្ព័ន្ធដឹកនាំនិងយន្តការអនុវត្តច្បាស់លាស់យុទ្ធសាស្ត្រនេះបានបង្ហាញសក្តិក្លាហានមហិច្ឆតានិងឆន្ទៈមោះមុតរបស់រាជរដ្ឋាភិបាលកម្ពុជាលើការកែតម្រង់ដោយតម្រូវទៅតាមបរិបទកម្ពុជានិងឆ្លើយតបបានតាមសក្តិត្រូវការរបស់កម្ពុជាប្រកបដោយមោទនភាពប្រសិទ្ធភាពនិងសក្តិភាពអាយដាមលោកជំទាវអស់លោកលោកស្រីពិតមែនថាសន្តរកថានៅវែងឆ្ងាយក៏ប៉ុន្តែខ្ញុំមិនគួររំលង
ទៅលើបញ្ហារំលឹកឡើងវិញនៅចំណុចខ្លះដែលគួរតែត្រូវបានចែករំលែកនៅក្នុងឱកាសនេះដែលមានទាំងមន្ត្រីរបស់កម្ពុជានិងដៃគូអភិវឌ្ឍន៍ក៏ដូចជាប្រជាពលរដ្ឋដែលកំពុងតាមដានការផ្សាយចេញពីទីនេះខ្ញុំសូមអរគុណលោកជំទាវអគ្គរដ្ឋទូតនៃសហភាពអឺរ៉ុបដែលតំណាងឲ្យដៃគូបានលើកវាតម្លៃខ្ពស់សម្រាប់យើងប៉ុន្តែដូចដែលខ្ញុំបានបញ្ជាក់ថាយើងមិនរងចាំតើតែមានសន្តិភាពពេញលេញទើបយើងធ្វើការកែតម្រង់នោះទេខ្ញុំអាចនិយាយបានថាការរស់រៀនរបស់យើងខ្ញុំមកដល់ពេលនេះគឺបានកើតចេញពីការកែតម្រង់នោះឯងខ្ញុំអាចនិយាយបានថាក្នុងជីវិតរបស់ខ្ញុំនេះគឺជាជីវិតប្រឈមជាមួយគ្រោះថ្នាក់គ្រប់ពេលមិនមែនគ្រាន់តែបញ្ហាយកក្បាលខ្ញុំទៅដោះដូរជាមួយនឹងការរស់រានមានជីវិតចេញពីរបបខ្មែរក្រហមនោះឡើយហើយក៏មិនមែនការយកក្បាលរបស់ខ្ញុំទៅដោះដូរជាមួយសន្តិភាពដែលអន្តៈមិនអាចសម្រេចបាននោះដែរប៉ុន្តែក្បាលរបស់ខ្ញុំក៏បានដោះដូរជាមួយនឹងកំណែតម្រង់ដែលត្រូវបានធ្វើនៅពេលដែលខ្ញុំចាប់ផ្ដើមតំណែងជាផ្លូវការជានាយករដ្ឋមន្ត្រីពេលនោះជីវិតរបស់ខ្ញុំពិតជាគ្រោះថ្នាក់និងភ័យស្រួយនៅត្រង់ថានៅពេលចូលគ្រប់គ្រងតំណែងជានាយករដ្ឋមន្ត្រីខ្ញុំដាក់ចេញនៅកញ្ចប់កែតម្រង់ពីរដើរទន្ទឹមជាមួយគ្នាទី1កំណែតម្រង់ខាងនយោបាយគឺត្រូវដោះស្រាយបញ្ហាជំនួសកម្ពុជាតាមរយៈនៃការចរចាចំណុចនេះក៏ជាចំណុចនៃការនៃគ្រោះថ្នាក់សម្រាប់ជីវិតរបស់ខ្ញុំទី2គឺកំណែទម្រង់ខាងសេដ្ឋកិច្ចនោះឯងដែលគេអាចដឹកបានហើយថាដំបូងខ្ញុំចង់និយាយអំពីកំណែទម្រង់ខាងនយោបាយកម្ពុជាដឹងតែពីវ័យគ្នាទេក៏ប៉ុន្តែគេមិនបានដឹងថាតើដំណោះស្រាយនយោបាយរបៀបណាខ្ញុំអរគុណចំពោះបារាំងដែលជាអ្នកផ្ដល់ទីកន្លែងឲ្យខ្ញុំបានធ្វើការចរចាជាមួយនឹងសម្ដេចព្រះនរោត្តមសីហនុនាពេលនោះតាមរយៈនៃជំនួបលើកទី1និងលើកទី2ដែលខ្ញុំបង្ហោះក្នុងប្រមាណថ្ងៃមុននេះនៅហ្វែអង់តាដណោនិងនៅសាំងសម៉ាអង់គ្លេសគឺបានបង្កើតនៅឱកាសសម្រាប់ការសន្ទនាខាងនយោបាយរហូតដល់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងប្រតិបត្តិការសម្រាប់ការដោះស្រាយបញ្ហាកម្ពុជាតាមផ្លូវនយោបាយហើយគម្រោងកែតម្រង់ដីធ្លីកំណែទម្រង់ខាងសេដ្ឋកិច្ចគឺចាប់ផ្ដើមពីកំណែទម្រង់ដីធ្លីវាមិនមែនជាបញ្ហាងាយស្រួលទេសូមបញ្ជាក់ថានៅក្នុងរបបប៉ុលពតដីធ្លីទាំងអស់ត្រូវបានរឹបអូស
ដាក់ទៅជាសម្បត្តិរដ្ឋក្រោយរបបប្រល័យពូជសាសន៍ដួលរលំយើងខ្ញុំគ្មានជម្រើសអ្វីក្រៅតែពីអនុវត្តនៅកិច្ចការទាំងឡាយដើម្បីសង្គ្រោះជីវិតប្រជាជនសិនពេលនោះគ្រួសារខ្លះ20គ្រួសារមានគោមនុស្សតែយើងខ្ញុំត្រូវធ្វើរបៀបម៉េចដើម្បីរស់អ្នកទាំងអស់គ្នាបានឃើញទីក្រុងភ្នំពេញសប្តាហ៍នេះគឺវាស្ទះដោយឡានក៏ប៉ុន្តែទីក្រុងភ្នំពេញកាលពី44ឆ្នាំមុននៅពេលនេះគឺគ្មានមនុស្សនៅទេអញ្ចឹងអ្វីដែលជាបញ្កាច់ការរបស់យើងត្រូវធ្វើឯកជននោះពាណិជ្ជកម្មជំរុញការងារនេះតើមនុស្សប្រមាណអ្នកទៅដែលយល់អំពីបញ្ហាសេដ្ឋកិច្ចបើនៅទីនោះមនុស្សមួយចំនួនដែលធ្លាប់ទៅរៀននៅភៀកកញ្ជើងវៀតណាមហើយតាំងពីឆ្នាំក្រោយសន្និសីទដឺណែវឆ្នាំ1954ពួកគាត់ត្រឡប់មកវិញដោយនាំមកគំនិតតេតិននឹងការធ្វើសហករណ៍ធ្វើរួមនឹងចែកផលអញ្ចឹងទេខ្ញុំអាចនិយាយបានថាមានកម្លាំងសង្កត់3មកលើជីវិតរបស់ខ្ញុំនៅក្នុងពេលនោះទី1តើជាអ្វីដែលធ្វើឲ្យខ្ញុំលំបាកគឺផ្ទៃក្នុងខ្លួនឯងអត់យល់ថាអ្វីទៅជាកំណែទម្រង់នយោបាយអ្វីទៅជាការចរចាអ្វីទៅជាសេដ្ឋកិច្ចឯកជនបើនៅក្នុងមនុស្សរបស់យើងគឺនិយាយទៅពីរឿងច្បាំងនឹងជាផ្នែកនយោបាយហើយនិយាយពីសេដ្ឋកិច្ចពួកគេស្អប់នៅសេដ្ឋកិច្ចឯកជនចំណុចនេះជាចំណុចដែលខ្ញុំត្រូវប្រឹងធ្វើពីមូលដ្ឋានដើម្បីដោះស្រាយបញ្ហាផ្នែកកសិកម្មថ្ងៃនេះអាដាមពលសរឿនតើមុននេះជាអភិបាលខេត្តតាកែវគាត់គឺជាអ្នកដឹកនាំកែតម្រង់ដីធ្លីគាត់តែងភូតថ្នាក់លើជនិតថាគាត់បានធ្វើជាក្រុមសាមគ្គីប្រកបកម្មផលក៏ប៉ុន្តែការពិតគាត់ចែកដីឲ្យប្រជាជនខ្ញុំអាសាទៅខេត្តតាកែវដើម្បីសិក្សាអំពីរបៀបដោះស្រាយដីធ្លីជូនប្រជាជនពពកនោះដីជាដីរបស់រដ្ឋទាំងអស់អត់មានចែកឲ្យនរណាទេអញ្ចឹងប្រជាជនគ្មានការនឹងណោចិត្តទេអញ្ចឹងខ្ញុំត្រូវយករឿងពីមូលដ្ឋានមកដើម្បីឲ្យជំរុញថ្នាក់លើដោះស្រាយវិញហើយរឿងនយោបាយខ្ញុំសូមជម្រាបខ្ញុំត្រូវបដូររដ្ឋមន្ត្រីការពារជាតិបដូររដ្ឋមន្ត្រីការបរទេសដើម្បីព្រោះរដ្ឋមន្ត្រីការពារជាតិនិងរដ្ឋមន្ត្រីការបរទេសប្រឆាំងនឹងការចរចាតើនយោបាយរដ្ឋមន្ត្រីធ្វើយ៉ាងម៉េចដូច្នេះខ្ញុំសុខចិត្តត្រឡប់ទៅធ្វើរដ្ឋមន្ត្រីការបរទេសវិញទន្ទឹមនឹងដូរយកសម្ដេចព្រះជ័យសេនាធិបតីបាញ់ពីក្រសួងសាធារណការមកកាន់ក្រសួងការពារជាតិវិញដើម្បីបម្រើការចរចាដូច្នេះផ្ទៃក្នុងមិនយល់គឺជាគ្រោះថ្នាក់ធំណាស់រឿងនេះមិនមែនជារឿងតូចតាចទេនេះជាកម្លាំងសង្កត់ទី1សម្រាប់ជីវិតនយោបាយរបស់ខ្ញុំ
ហើយចំណុចទី2គឺកងទ័ពវៀតណាមនៅកម្ពុជាពេលនោះមិនតិចជាង100,000នាក់ទេនៅក្នុងពេលដែលខ្ញុំចាប់ផ្ដើមធ្វើកំណែទម្រង់ក្នុងពេលដែលវៀតណាមអត់ទាន់ធ្វើការកែទម្រង់អ្វីទាំងអស់នៅក្នុងប្រទេសវៀតណាមគឺធ្វើសហការធ្វើរួមចែកចាយផលប៉ុន្តែជាភពសំណាងរបស់ខ្ញុំនៅត្រង់ថាវៀតណាមមកកម្ពុជាត្រឹមតែជួយផ្ដួលរំលំរបបប៉ុលពតនិងទប់ស្កាត់ការវិលត្រឡប់នៃរបបប៉ុលពតប៉ុន្តែវៀតណាមបានផ្ដល់លទ្ធភាពឲ្យយើងខ្ញុំដើម្បីសម្រេចនូវកិច្ចការតាក់ទងនិងនយោបាយសេដ្ឋកិច្ចសង្គមដូច្នេះបានជាក្នុងមួយពេលនោះខ្ញុំជប់ជុំជាមួយនឹងដៃគូអភិវឌ្ឍខ្ញុំបាននិយាយប្រាប់ថាអស់លោកកាលមុននេះអស់លោកតែងនិយាយថាខ្ញុំជាអាយ៉ងវៀតណាមក៏ប៉ុន្តែខ្ញុំមានសិទ្ធិសម្រេចច្រើនជាងអ្វីដែលខ្ញុំសម្រេចនៅពេលនេះនៅត្រង់ថានៅពេលនេះបើខ្ញុំមិនធ្វើតាមអស់លោកអស់លោកនឹងកាត់នៅជំនួយរបស់ខ្ញុំប៉ុន្តែកាលពីពេលនោះវៀតណាមនៅជួយយើងខ្ញុំប៉ុន្តែវៀតណាមផ្ដល់សិទ្ធិឲ្យយើងខ្ញុំសម្រេចកិច្ចការរបស់ខ្លួនទាំងនយោបាយទាំងសង្គមសេដ្ឋកិច្ចរបស់កម្ពុជាក្នុងពេលដែលវៀតណាមនៅធ្វើសហការកម្ពុជាគឺចាប់ផ្ដើមអនុវត្តនៅការធ្វើឯកជនរួចសាយទៅហើយដូច្នេះបានជាវៀតណាមចូលអង្គការពាណិជ្ជកម្មពិភពលោកក្រោយកម្ពុជាក្រោយកម្ពុជាឥឡូវចំណុចទី3គឺជាអ្វីចំណុចទី3គឺពេលនោះយើងខ្ញុំទទួលតនកម្មពីប្រទេសនានាមានតែសូវៀតនិងក្រុមប្រទេសសង្គមនិយមនៅអឺរ៉ុបបង្កើតដែលហៅថាកូមេកុងតែប៉ុណ្ណោះដែលផ្ដល់ជំនួយឲ្យយើងខ្ញុំជាមួយសាធារណរដ្ឋឥណ្ឌាក្នុងចំណែកណាមួយដែលបានផ្ដល់ជំនួយដល់កម្ពុជាយ៉ាងពេលនោះមិនតាន់មានប្រេសរេកានិងក្លាសណូសរបស់ Gorbachev នៅមូស្គូឬអតីតសហភាពសូវៀតនោះទេយ៉ាងទេវាជាការងាយណាស់នៅពេលដែលកម្ពុជាដែលសូវៀតក្រន់តែនិយាយថាបើទុកហ៊ុនសែនឲ្យធ្វើរាជរដ្ឋមន្ត្រីសូវៀតនឹងកាត់ជំនួយប៉ុន្តែសូវៀតមិនបានធ្វើនឹងកិច្ចការងារនេះទេដូច្នេះហើយបានជាបើកឱកាសឲ្យខ្ញុំធ្វើការកែតម្រង់ទាំងខាងនយោបាយនិងខាងសេដ្ឋកិច្ចរហូតមកដល់ពេលនេះអញ្ចឹងទេចំណុចដែលយើងកែតម្រង់តាក់ទងនឹងការគ្រប់គ្រងសាធារណៈវាមិនលំបាកជាងការកែតម្រង់ដែលខ្ញុំត្រូវលះបង់ក្បាលរបស់ខ្ញុំដើម្បីកំណែទម្រង់ខាងនយោបាយនិងសេដ្ឋកិច្ចនៅកម្ពុជាទីរាប់ទាំងកំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការគឺជាកំណែទម្រង់ដែលគ្មានអីត្រូវព្រួយបារម្ភនិងគ្រោះថ្នាក់នោះទេព្រោះអារឿងគ្រោះថ្នាក់នៃកំណែទម្រង់ដែលខ្ញុំបាននិយាយអំបានមិញកម្លាំងសង្កត់3យ៉ាង
គឺសង្កត់មកលើក្បាលរបស់ខ្ញុំតែម្ដងក៏ប៉ុន្តែទីចុងបំផុតខ្ញុំបាននាំប្រទេសពីស្ថានភាពដ៏យ៉ាប់យ៉ឺននៃសេដ្ឋកិច្ចផែនការឆ្លងកាត់ការកែតម្រង់អន្តរកាលរវាងផែនការនិងទីផ្សារមកកាន់សេដ្ឋកិច្ចទីផ្សារដែលមកដល់ពេលនេះយើងមានប្រព័ន្ធហិរញ្ញវត្ថុដែលចូលដល់ដំណាក់កាលទី1ទី4ដែលឥឡូវនេះយើងកំពុងតែនៅបន្តអនុវត្តនៅថវិកាផ្សព្វផ្សាយគោលនយោបាយដែលចាប់ពីថ្ងៃនេះទៅយើងនឹងមានការផ្លាស់ប្ដូរទៅកាន់ដំណាក់កាលទី4អញ្ចឹងខ្ញុំគួរតែយកឱកាសនេះបញ្ជាក់ថាមិនមែនជាបញ្ហាលេងសើចនោះទេហើយក៏មិនមែនគ្រាន់តែជាការឃោសនាខាងនយោបាយលើកណ្ដាស់និងដេញថ្លៃក្នុងរយៈពេលនៃការបោះឆ្នោតនោះដែរប៉ុន្តែយើងបានឆ្លងកាត់នៃការធ្វើរឿងនេះតាំងពីចាប់ផ្ដើមតាំងពីការលំបាកបំផុតយើងអត់រងចាំដល់ទៅមានជំនួយសហភាពអឺរ៉ុបយើងអត់រងចាំរហូតដល់មានធនាគារពិភពលោកឬ IMF ឬធនាគារអភិវឌ្ឍន៍អាស៊ីទេយើងធ្វើតាំងពីកែតម្រង់តាំងពីយើងនៅជាប់តនកម្មពីបណ្ដាប្រទេសនានាមួយចំនួនដែលគ្រប់គ្រងរដ្ឋបហាយោធានិងគ្រប់គ្រងរបបប្រល័យពូជសាសន៍ប៉ុលពតនៅឯអង្គការសហប្រជាជាតិឯណោះខ្ញុំក្រន្តិជការរំលឹកដើម្បីឲ្យមន្ត្រីរបស់យើងយល់អំពីបញ្ហានេះបូកបន្ថែមទៅដោយការបង្ហាញនៅការដែលអ្នកទាំងឡាយមិនអាចដឹងអំពីប្រវត្តិរបស់កម្ពុជាអាយដាមលោកជំទាវអស់លោកលោកស្រីបែកលើសវនានៃទស្សនវិស័យនេះរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញជាបន្តបន្ទាប់នៅកម្មវិធីកែតម្រង់ក្នុងលក្ខណៈជាប្រព័ន្ធឬការកែតម្រង់រចនាសម្ព័ន្ធរយៈពេលវែងលើវិស័យសំខាន់សំខាន់សម្ដៅលើកម្ពស់គុណភាពនៃប្រព័ន្ធអភិបាលកិច្ចដែលរួមមានចំនួន4គឺកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈកម្មវិធីជាតិអភិវឌ្ឍសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកម្មវិធីជាតិកែតម្រង់រដ្ឋបាលសាធារណៈនិងកម្មវិធីកែតម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌ជាមួយនឹងរចនាសម្ព័ន្ធដឹកនាំយន្តការអនុវត្តនិងផែនការសកម្មភាពលំអិតច្បាស់លាស់កម្មវិធីកែតម្រង់នីមួយៗទទួលបាននូវការសាទរនិងការគ្រប់គ្រងយ៉ាងសកម្មពីសំណាក់ដៃគូអភិវឌ្ឍន៍ពាក់ព័ន្ធនានារួមបញ្ចូលនូវការផ្តល់ជំនួយបច្ចេកទេសនិងហិរញ្ញវត្ថុជាបន្តបន្ទាប់ក្នុងភាពជាដៃគូសហប្រតិបត្តិការនិងការគោរពភាពជាម្ចាស់របស់រាជរដ្ឋាភិបាលកម្ពុជាឥឡូវនេះកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈបានឈានដល់ដំណាក់កាលទី4ដែលជាដំណាក់កាលចុងក្រោយរបស់ខ្លួនបន្ទាប់ពីត្រូវបានអនុវត្តអស់រយៈពេលជិត20ឆ្នាំខ្ញុំនៅចាំបានថាខ្ញុំផ្ទាល់បានធ្វើជាអធិបតីក្នុងពិធីប្រកាសដាក់ចេញនៅដំណាក់កាលទី1នៃកម្មវិធីកែតម្រង់នេះ
នៅក្នុងអំឡុងខែធ្នូឆ្នាំ2004ជាមួយនឹងឆន្ទៈមុតស្រួចឥតរៀបថយនិងឥតងាររេរាជរដ្ឋាភិបាលកម្ពុជាបានជំរុញអនុវត្តកែទម្រង់កម្មវិធីកែទម្រង់ដ៏មានសារៈសំខាន់បំផុតមួយនេះឆ្លងកាត់ដំណាក់កាលធំធំ3រួមមានដំណាក់កាលទី1ត្រូវបានអនុវត្តពីឆ្នាំ2004ដល់ឆ្នាំ2008តែមានគោលដៅគន្លឹះសំដៅលើការបង្កើនភាពជឿទុកចិត្តនៃធវិកាដំណាក់កាលទី2ត្រូវបានអនុវត្តពីឆ្នាំ2009ដល់ឆ្នាំ2015ដែលមានគោលដៅគន្លឹះសំដៅលើការបង្កើតគណៈនៃភាពហិរញ្ញវត្ថុនិងដំណាក់កាលទី3ត្រូវបានអនុវត្តពីឆ្នាំ2016ដល់ឆ្នាំ2022ដែលមានគោលដៅគន្លឹះសំដៅលើការបង្កើនការផ្សារភ្ជាប់ធវិកាទៅនឹងគោលនយោបាយដំណាក់កាលទី4ដែលយើងកំពុងប្រកាសដាក់ឲ្យចាប់ផ្ដើមអនុវត្តនៅពេលនេះត្រូវបានគ្រោងចាប់អនុវត្តពីឆ្នាំ2023រហូតដល់ឆ្នាំ2027ដោយមានគោលដៅគន្លឹះសំដៅលើការបង្កើនគណនេយ្យភាពសមិទ្ធកម្មជារួមការកែទម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈក្នុងរយៈពេលប្រមាណ20ឆ្នាំកន្លងទៅនេះបានបង្កើតសមិទ្ធផលជាប្រវត្តិសាស្ត្រជាច្រើននៅកម្ពុជាទាំងសមិទ្ធផលក្នុងការកែលម្អអភិបាលកិច្ចនៃការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនិងទាំងសមិទ្ធផលក្នុងទិដ្ឋភាពនៃការរីកចម្រើនផ្នែកសង្គមសេដ្ឋកិច្ចរបស់កម្ពុជាជាការពិតការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងសង្គមមានទំនាក់ទំនងយ៉ាងល្អិតស្មូតស្អិតល្មួតជាមួយនឹងសមិទ្ធកម្មនៃការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈឬធវិកាជាតិនៅឆ្នាំ2003មុនការចាប់ផ្ដើមអនុវត្តកម្មវិធីកែទម្រង់នេះចំនួនធវិកាជាតិមានប្រមាណតែ 1,821 ពាន់លានរៀលប៉ុណ្ណោះរីឯការចំណាយធវិកាជាតិមានប្រមាណ 2,994 ពាន់លានរៀលរយៈពេល20ឆ្នាំក្រោយចំណូលធវិកាជាតិក្នុងឆ្នាំ2023ត្រូវបានប៉ាន់ស្មានថានឹងមានរហូតទៅដល់32,936ពាន់លានឯណោះរីឯការចំណាយធវិកាជាតិសរុបមានប្រមាណ40,537ពាន់លានរៀលសូចនាករសមិទ្ធកម្មដ៏ល្អប្រសើរនេះគឺជាខ្នោះសេដ្ឋកិច្ចដ៏សំខាន់បំផុតមួយដែលធ្វើឲ្យកម្ពុជាទទួលបានកំណើននិងបន្តស្ថិរភាពនៃកំណើនសេដ្ឋកិច្ចជាបន្តបន្ទាប់រហូតដល់សម្រេចបាននៅចំណាត់ថ្នាក់ជាប្រទេសមានចំណូលមធ្យមកម្រិតទៀតនៅឆ្នាំ2015
និងកំពុងបោះជំហានប្រកបដោយភាពជឿជាក់ទៅកាន់ឋានៈប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលកម្រិតខ្ពស់នៅឆ្នាំ2050សមត្ថកម្មដ៏ប្រសើរនេះក៏បានផ្ដល់លទ្ធភាពកាន់តែខ្ពស់ជូនរាជរដ្ឋាភិបាលក្នុងការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទៅក៏ដូចជាលើកកម្ពស់ជីវភាពនិងគុណភាពរបស់មន្ត្រីរាជការពង្រឹងប្រសិទ្ធភាពស្ថាប័នសាធារណៈនិងបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋបានកាន់តែល្អឡើងតាមរយៈអតិភាពចំនួន4នៅក្នុងយុទ្ធសាស្ត្រចតុកោណគឺមនុស្សផ្លូវទឹកនិងភ្លើងដែលសម្រាប់ដល់ការកសាងនិងការអភិវឌ្ឍឥតឈប់ឈរនៅហេដ្ឋារចនាសម្ព័ន្ធទាំងរូបវ័ន្តនិងមិនមែនរូបវ័ន្តលើគ្រប់វិស័យរដ្ឋតែសំខាន់ជាងនេះសមិទ្ធផលទាំងអស់នេះគឺជាការរួមចំណែកដ៏ធំធេងក្នុងការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាដែលមានការធ្លាក់ចុះជាលំដាប់លើពីនេះសុខភាពដ៏ល្អប្រសើរនៃប្រព័ន្ធហិរញ្ញវត្ថុសាធារណៈកម្ពុជាបានធ្វើឲ្យរាជរដ្ឋាភិបាលមានថវិកាសន្សំគ្រប់គ្រាន់សម្រាប់ដោះស្រាយបញ្ហាជាយថាហេតុទាំងឡាយនេះគ្រាកន្លងទៅជាអាចការឆ្លើយតបទៅនឹងស្ថានភាពមិនអំណោយផលបង្កឡើងដោយវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសកលក៏ដូចជាឆ្លើយតបទៅនឹងគ្រោះមហន្តរាយនិងគ្រោះធម្មជាតិផ្សេងផ្សេងដែលមិនអាចស្មានទុកជាមុនបានជាក់ស្ដែងរាជរដ្ឋាភិបាលកម្ពុជាមានលទ្ធភាពគ្រប់គ្រាន់ខាងផ្នែកហិរញ្ញវត្ថុក្នុងការគ្រប់គ្រងប្រកបដោយប្រសិទ្ធភាពខ្ពស់នៅវិបត្តិសុខភាពសុខមាលភាពសង្គមនិងសេដ្ឋកិច្ចដែលបណ្ដាលមកពីការរីករាលដាលជាសកលនៃជំងឺ COVID-19 រហូតកម្ពុជាត្រូវបានទទួលស្គាល់នៅក្នុងកម្រិតសកលថាជាប្រទេសគ្រប់គ្រងជំងឺ COVID-19 បានយ៉ាងល្អនិងជាប្រទេសស្ទុះងើបឡើងវិញពីវិបត្តិនៃជំងឺ COVIDបានយ៉ាងរហ័សរដ្ឋតែសំខាន់ថែមទៀតក្នុងបុព្វហេតុឯករាជ្យនិងអធិបតេយ្យជាតិសមិទ្ធកម្មដ៏ល្អនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈបានពង្រឹងឲ្យកាន់តែមាំមួនឡើងនៅភាពជាម្ចាស់និងតួនាទីរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការទទួលខុសត្រូវលើជោគវាសនារបស់ប្រទេសជាតិដែលបានកាត់បន្ថយការពឹងពាក់លើការខ្ចីពីខាងក្រៅប្រទេសដែលបច្ចុប្បន្នការខ្ចីពីក្រៅប្រទេសប្រចាំឆ្នាំមានទំហំមិនស្មើនឹង 20% នៃថវិកាជាតិសរុបនោះទេផ្ទុយទៅវិញនៅក្នុងអតីតកាល30ឆ្នាំមុនចំនួនក្រុមសុខដែលយើងរកបានដោយខ្លួនឯងមានត្រឹមប្រមាណ 1/3នៃថវិកាជាតិសរុបតែប៉ុណ្ណោះមានន័យថាតម្រូវការប្រមាណ 2/3 នៃថវិកាជាតិត្រូវបានដោះស្រាយដោយប្រភពធនធានជាជំនួយហិរញ្ញវត្ថុពីក្រៅប្រទេសនេះគ
ឺជាលទ្ធផលជាក់ស្ដែងដែលយើងសម្រេចបានស្របតាមគោលជំហរដឹកនាំដែលខ្ញុំបានប្រកាសជាសាធារណៈនាពេលកន្លងទៅគឺកែតម្រង់រស់មិនកែតម្រង់ស្លាប់ទស្សនៈដឹកនាំនេះរួមជាមួយនឹងសមិទ្ធផលជាក់ស្ដែងនៃកិច្ចការកែតម្រង់បានធ្វើឲ្យក្តីរំពឹងទុកលើការកសាងប្រជាជាតិរបស់យើងត្រូវបានចារឹកទុកក្នុងបុព្វកថានៃរដ្ឋធម្មនុញ្ញឆ្នាំ1993ខ្លាយទៅជាការពិតនោះគឺទទួលខុសត្រូវខ្ពស់ចំពោះវាសនាអនាគតជាតិឲ្យឈានឡើងរីកចម្រើនលូតលាស់សម្បូររុងរឿងជានិច្ចនិរន្តរ៍និងប្រែក្លាយកម្ពុជាទៅជាកោះសន្តិភាពយ៉ាងពិតប្រាកដសន្តិភាពនិងវិបុលភាពសង្គមដែលកំពុងតែផ្ដល់មនុស្សផលដល់យើងទាំងអស់គ្នានាពេលបច្ចុប្បន្ននេះបានធ្វើឲ្យយើងមានមោទនភាពយ៉ាងក្រៃលែងនិងមានការជឿជាក់កាន់តែរឹងមាំថាខ្មែរពិតជាអាចធ្វើបានប៉ុន្តែច្បាស់ណាស់ថាយើងមិនត្រូវស្កប់ស្កល់ឬលង់លក់នៅក្នុងជោគជ័យបច្ចុប្បន្ននោះដែរទៅទៅវិញយើងត្រូវប្រឹងប្រែងរៀនសូត្រនិងដកស្រង់បទពិសោធន៍ពីការអនុវត្តនិងបណ្ដាបញ្ហាប្រឈមនាពេលកន្លងទៅដើម្បីបោះជំហានទៅដំណាក់កាលថ្មីជាបន្តទៀតជាមួយនឹងមហិច្ឆតាបែបប្រកបនិយមនិងមិនបង្ហង់រងចាំប្រការនេះវាន័យថាយើងត្រូវវាយតម្លៃឲ្យចំសកម្មភាពអតិជាអតិភិបដែលយើងត្រូវធ្វើជាបន្តនឹងអាចធ្វើទៅបានដើម្បីឆ្លើយតបឲ្យចំសក្តីត្រូវការចាំបាច់របស់ប្រជាពលរដ្ឋនិងឲ្យស្របឲ្យសម្រេចបានលទ្ធផលកាន់តែប្រសើរនិងប្រកបដោយប្រសិទ្ធភាពពោះតាមការរំពឹងទុកស្របពេលដែលយើងត្រូវតែមានការប្រុងប្រយ័ត្នពោះលើកត្តាបរិបទនិងកត្តាបរិស្ថានគ្របដណ្ដប់ជារួមផងដែរដើម្បីធានានៅការកាត់បន្ថយផលប៉ះពាល់ជាអវិជ្ជមានឲ្យបានក្នុងកម្រិតជាអតិបរមាអាយដាមលោកជំទាវលោកស្រីនៅក្នុងគោលដៅនេះការពង្រឹងគណៈនយោបាយសមិទ្ធកម្មនេះដែលសម្ដៅទៅដល់ការទទួលខុសត្រូវផ្នែកលើលទ្ធផលការកែតម្រង់របស់រាជរដ្ឋាភិបាលកម្ពុជាបានឈានចូលដល់ដំណាក់កាលយុទ្ធសាស្ត្រកម្រិតខ្ពស់ដែលជាគោលដៅចម្បងរបស់យើងនោះគឺការប្រែប្រួលជាសារវ័នផ្នែកគោលនយោបាយនិងយុទ្ធសាស្ត្រអតិភិបដែលសម្ដៅដល់ការពង្រឹងប្រសិទ្ធភាពគុណភាពនិងការទទួលខុសត្រូវលើលទ្ធផលនៃការអនុវត្តរបស់ស្ថាប័នសាធារណៈនិងមន្ត្រីរាជការក្នុងក្របខ័ណ្ឌរាជរដ្ឋាភិបាលទាំងមូលក្នុងរឿងនេះសម្រាប់កម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈជាមួយនឹងការទទួលខុសត្រូវនៃការផ្ទេរសិទ្ធិអំណាចក្នុងការគ្រប់គ្រងធនធានហិរញ្ញវត្ថុរបស់ខ្លួន
ក្រសួងស្ថាប័ននីមួយនឹងត្រូវមានការទទួលខុសត្រូវខ្ពស់លើការប្រើប្រាស់ធវិកាឲ្យបានប្រកបដោយប្រសិទ្ធភាពនិងសក្ដិសិទ្ធិភាពព្រមទាំងចំគោលដៅកំណត់ពលគឺមកខានត្រូវទទួលខុសត្រូវលើការសម្រេចឲ្យបាននៅគោលនយោបាយនៅគោលបំណងគោលនយោបាយបេសកកម្មនិងសូចនាករលទ្ធផលរំពឹងទុករបស់ខ្លួនអនុលោមតាមគោលការណ៍នៃការផ្សារភ្ជាប់ធវិកាទៅនឹងគោលនយោបាយនិងម្ខាងទៀតត្រូវទទួលខុសត្រូវយ៉ាងម៉ឺងម៉ាត់លើការប្រើប្រាស់ធវិកាដែលត្រូវបានអនុម័តផ្ដល់ជូនឲ្យបានប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងគណនេយ្យភាពព្រមទាំងធានាបាននៅតម្លៃនៃលុយស្របតាមបទបញ្ញត្តិនៃការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈជាធរមានក្នុងស្មារតីបន្តជំរុញអនុវត្តដំណាក់កាលចុងក្រោយនៃកម្មវិធីកែតម្រង់នេះឲ្យសម្រេចបានជោគជ័យតាមការគ្រោងទុកខ្ញុំសូមផ្ដល់អនុសាសន៍គន្លឹះមួយចំនួនសម្រាប់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃគ្រប់ក្រសួងស្ថាប័នដែលជាតួអង្គនៃមេបណ្ណកោនិងប្រនវត្តកោនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដូចខាងក្រោមទី1ត្រូវបង្កើនភាពជាម្ចាស់ក្នុងការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនៅតាមក្រសួងស្ថាប័នដោយរដ្ឋមន្ត្រីនិងប្រធានស្ថាប័នត្រូវជំរុញអនុវត្តប្រកបដោយភាពជាម្ចាស់នៅកិច្ចការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈស្របតាមគោលការណ៍រួមរបស់រាជរដ្ឋាភិបាលការគ្រប់គ្រងហិរញ្ញវត្ថុត្រូវមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងការសម្រេចបាននៅគោលបំណងនិងបេសកកម្មរបស់ក្រសួងស្ថាប័នដែលរាជរដ្ឋាភិបាលបានប្រគល់ជូនអាស្រ័យហេតុនេះគ្រប់ក្រសួងស្ថាប័នទាំងអស់ត្រូវចាត់ទុកការងារគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈជាការងារដែលត្រូវតាមដានការអនុវត្តជាប្រចាំការកែតម្រង់ត្រូវផ្ដើមចេញជាសំខាន់ពីការពង្រឹងភាពជាអ្នកដឹកនាំនិងការពង្រឹងរចនាសម្ព័ន្ធគ្រប់គ្រងដោយផ្ដោតទៅលើការសម្រេចនូវលទ្ធផលស្របគ្នានិងការពង្រឹងសមត្ថភាពធនធានមន្ត្រីរាជការនៅក្រៅអាវ៉ាទី2សម្រាប់ការយកចិត្តទុកដាក់ខ្ពស់ដល់ការត្រៀមរៀបចំគ្រប់គ្រងជ្រោយដើម្បីធានាឲ្យបាននូវការអនុវត្តជាមូលដ្ឋាននៅធវិកាមានសមិទ្ធកម្មយ៉ាងយូរនៅឆ្នាំ2026ខាងមុខស្របតាមគោលដៅកំណត់នៃយុទ្ធសាស្ត្រនៃការកែតម្រង់ប្រព័ន្ធធវិកាជាតិរបស់រាជរដ្ឋាភិបាលបានណាស់ថាការកែតម្រង់ប្រព័ន្ធធវិកាជាតិជាស្នូលនៃការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដោយសារធវិកាគឺជាឧបករណ៍គន្លឹះសម្រាប់រដ្ឋាភិបាលនៃប្រទេសនីមួយៗប្រើប្រាស់ដើម្បីឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍប្រទេសជាតិតាមរយៈការប្រមែប្រមូលធនធានរបស់ជាតិប្រកបដោយចីរភាព
និងការវិភាគធនធានទាំងនោះបម្រើឲ្យការអភិវឌ្ឍប្រកបដោយប្រសិទ្ធភាពទី3ត្រូវបន្តពង្រឹងយន្តការសម្របសម្រួលសុខភាពនិងភាពប្រតិកលាគ្នារវាងកម្មវិធីកែតម្រង់សំខាន់ៗទាំងឡាយរបស់រាជរដ្ឋាភិបាលពិសេសកម្មវិធីកែតម្រង់3+1ស្របតាមឯកសារចក្ខុវិស័យនិងយុទ្ធសាស្ត្រស្តីពីសុខដុមពាណិជ្ជកម្មការកែតម្រង់3+1នៃរាជរដ្ឋាភិបាលដែលខ្ញុំសម្រេចដាក់ឲ្យអនុវត្តនាពេលថ្មីៗកន្លងទៅអភិបាលកិច្ចល្អត្រូវការសមាសភាពស្មារតីសំខាន់ទាំង4ដែលជាកម្មវត្ថុនៃការកែតម្រង់3+1នេះពោលគឺ1ការគ្រប់គ្រងធនធានហិរញ្ញវត្ថុប្រកបដោយប្រសិទ្ធភាពនិងសក្តិភាព2ធនធានមនុស្សនិងស្ថាប័នសាធារណៈប្រកបដោយគុណភាពស្អាតស្អំនិងសមត្ថភាព3ការកំណត់បែងចែកមុខងារច្បាស់លាស់ការធ្វើប្រតិភូកម្មអំណាចត្រឹមត្រូវនិងការសម្រេចការសម្របសម្រួលអនុវត្តមុខងារប្រកបដោយប្រសិទ្ធភាពនិង4ប្រព័ន្ធច្បាប់និងយុត្តិធម៌ប្រកបដោយប្រសិទ្ធភាពក្នុងន័យនេះយើងពិតជាមានតម្រូវការចាំបាច់ក្នុងការធានានូវសុខដុមភាពសុគតភាពភាពប្រតិកលានិងការបំពេញគ្នាទៅវិញទៅមកនៃក្របខ័ណ្ឌកែតម្រង់3+1នេះទី4ត្រូវបន្តជំរុញឲ្យបានរីកចម្រើននៅវិស័យ Digital ស្របតាមក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម Digital 2021-2035ដោយបន្តស៊ីនឹងបតិកលាគ្នាជាមួយនឹងកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈក៏ដូចជាជាមួយកម្មវិធីកែតម្រង់ផ្សេងផ្សេងទៀតរបស់រាជរដ្ឋាភិបាលទី5ត្រូវបន្តប្រកាន់ភ្ជាប់នៅអភិក្រមការងារឆ្លោះកញ្ចក់ងូតទឹកដុសអែលព្យាបាលនិងវះកាត់ដែលជាអភិក្រមកែតម្រង់របស់មន្ត្រីរាជការនិងថ្នាក់ដឹកនាំនៅតាមក្រសួងស្ថាប័នក្នុងគ្រប់កម្រិតទាំងកម្រិតបច្ចេកទេសកម្រិតគ្រប់គ្រងនិងកម្រិតដឹកនាំក្នុងស្មារតីភ្ញាក់លឹកកែលម្អនិងបង្កើនប្រសិទ្ធភាពការងារទាំងក្នុងក្របខ័ណ្ឌនៃការបំពេញការងារជាបុគ្គលក៏ដូចជាការបំពេញការងារជាក្រុមទី6ត្រូវផ្ដល់សារៈសំខាន់លើការពង្រឹងភាពជាអ្នកដឹកនាំនៅគ្រប់កម្រិតនិងជាពិសេសក្នុងកម្រិតថ្នាក់ដឹកនាំនិងក្នុងស្ថាប័ននិងអង្គភាពពីព្រោះនេះគឺជាកត្តាចម្បងដែលកំណត់នៅភាពជោគជ័យនៃការងារនៅក្នុងគ្រប់អង្គភាពនិងក្រសួងស្ថាប័នទាំងសាធារណៈនិងឯកជនទី7ត្រូវប្រចាំស្គប់យកគោលការណ៍គុណភាពសមត្ថភាពនិងគុណ
ធិបតេយ្យជាវប្បធម៌ការងារពិសេសនៅក្នុងការគ្រប់គ្រងធនធានមនុស្សប្រការនេះសម្ដៅដល់ភាពចាំបាច់ក្នុងការផ្ដល់នូវឱកាសនិងការលើកទឹកចិត្តទាំងផ្នែកហិរញ្ញវត្ថុនិងមិនមែនហិរញ្ញវត្ថុប្រកបដោយសមធម៌និងយុត្តិធម៌ជូនដល់មន្ត្រីបុគ្គលិកគ្រប់ថ្នាក់ផ្នែកដោយផ្នែកលើគុណភាពស្របតាមគុណវត្តបទពិសោធន៍សមត្ថភាពឆន្ទៈនិងវិន័យក្នុងការបំពេញការងារគោលការណ៍នេះត្រូវអនុវត្តមិនត្រឹមតែក្នុងក្របខ័ណ្ឌនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈប៉ុណ្ណោះទេប៉ុន្តែវាត្រូវតែក្លាយទៅជាគោលការណ៍ជាអាទិភាពមួយរបស់រាជរដ្ឋាភិបាលសម្រាប់ពង្រឹងអភិបាលកិច្ចនិងសមត្ថភាពស្ថាប័ននៅគ្រប់កម្រិតទី8ត្រូវពង្រឹងយន្តការតាមដានត្រួតពិនិត្យនិងវាយតម្លៃនៅគ្រប់កម្រិតនិងឲ្យបានទូលំទូលាយទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសម្រាប់ជាឧបករណ៍ដើម្បីកំណត់ចំណុចខ្លាំងចំណុចខ្សោយបញ្ហាប្រឈមនិងកលានុវត្តភាពនៃរាល់ការអនុវត្តកម្មវិធីសកម្មភាពអនុវត្តផែនការសកម្មភាពការងារម្យ៉ាងទៀតយន្តការនេះក៏ជាមធ្យោបាយដ៏សំខាន់មួយសម្រាប់ចូលរួមពង្រឹងគណនេយ្យភាពសមិទ្ធកម្មផងដែរអាយដាមលោកទៀវអរលោកលោកស្រីខ្ញុំពិតជាមានមោទនភាពខ្ពស់ចំពោះការអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈក្នុងរយៈពេល20ឆ្នាំកន្លងទៅតើតាមរយៈនេះយើងអាចកសាងមូលដ្ឋានគ្រឹះតាមដំណាក់កាលនីមួយៗនិងអាចឈានដល់ដំណាក់កាលចុងក្រោយនេះបានជោគជ័យយ៉ាងប្រចាំជាការពិតលទ្ធផលសមិទ្ធផលនិងវឌ្ឍនភាពដែលសម្រេចបានមកដល់ពេលនេះពិតជាមិនអាចកាត់ផ្តាច់បានឡើយពីការចូលរួមចំណែករបស់គ្រប់ស្ថាប័នទាំងអស់ក្នុងជួររាជរដ្ឋាភិបាលទោះដោយផ្ទាល់ក្តីឬដោយប្រយោលក្តីក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមយកឱកាសនេះសម្ដែងនូវការវាយតម្លៃខ្ពស់ជូនដល់គ្រប់ក្រសួងស្ថាប័នទាំងអស់ដែលបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈចាប់តាំងពីឆ្នាំ2004មកជាពិសេសថ្នាក់ដឹកនាំនិងមន្ត្រីទាំងឡាយដែលជាប់ពាក់ព័ន្ធតាំងពីដំបូងរហូតមកដល់បច្ចុប្បន្នជាមួយគ្នានេះខ្ញុំក៏សូមវាយតម្លៃខ្ពស់ចំពោះអាដាមអក្យបណ្ឌិតសភាចារ្យអូនពាន់នីរតអបនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មការដឹកនាំការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដែលបានដឹកនាំផ្ទាល់និងជាប់លាប់តាំងពីដើមទីលើការងារនេះប្រកបដោយភាពជាអ្នកដឹកនាំនិងវិជ្ជាជីវៈខ្ពស់ខ្ញុំក៏សូមកោតសរសើរដល់ស្មោះចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការទាំងអស់នៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ដូចជាការគ្រប់គ្រងស្ថាប័នថាបានចូលរួមអនុវត្តកម្មវិធីកែតម្រង់នេះ
ប្រកបដោយភាពអត់ធ្មត់និងភាពជាម្ចាស់បន្ថែមលើនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បណ្ដាដៃគូអភិវឌ្ឍន៍ទាំងឡាយដែលតែងតែបានគាំទ្រទាំងជាជំនួយបច្ចេកទេសនិងទាំងជាជំនួយហិរញ្ញវត្ថុជាបន្តបន្ទាប់តាំងពីដំណាក់កាលទី1រហូតដល់ដំណាក់កាលទី4ដែលជាដំណាក់កាលចុងក្រោយនេះជាទីបញ្ចប់ក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមប្រាំផ្ញើនិងជំរុញជាថ្មីម្ដងទៀតឲ្យគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់បន្តសកម្មចូលរួមអនុវត្តតាមបេសកកម្មមុខងារកម្មវិធីការងារនិងគណៈនាយកភាពរបស់ខ្លួនប្រកបដោយភាពជាម្ចាស់និងឆន្ទៈកែតម្រង់មោះមុតនៅក្នុងកម្មវិធីកែតម្រង់នេះដោយត្រូវបានកំណត់នៅក្នុងឯកសារចក្ខុវិស័យនិងយុទ្ធសាស្ត្រស្តីពីកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដំណាក់កាលទី4ខ្ញុំសង្ឃឹមថាដំណាក់កាលទី4នឹងត្រូវបានអនុវត្តប្រកបដោយជោគជ័យជាមួយនឹងការដកស្រង់នៅមេរៀននិងបទពិសោធន៍ល្អល្អព្រមទាំងការតាមដានការត្រួតពិនិត្យនិងការវាយតម្លៃជាបន្តបន្ទាប់ដើម្បីរួមគ្នាដោះស្រាយបញ្ហាប្រឈមនិងជំនះនៅឧបសគ្គផងទាំងពួងប្រកបដោយស្មារតីសាមគ្គីកិច្ចសហប្រតិបត្តិការនិងការសម្របសម្រួលខ្ពស់ក្នុងគោលបំណងសម្រាប់ឲ្យបាននៅចក្ខុវិស័យកសាងប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈកម្ពុជាឲ្យឆ្លើយតបទៅតាមស្តង់ដារនិងឧត្តមមានវត្តអន្តរជាតិខ្ញុំសូមប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅដំណាក់កាលទី4ការពង្រឹងករណីយភាពសមត្ថកម្មនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈចាប់ពីពេលនេះតទៅសូមអរគុណ